អ្នកគ្នាធ្លាប់ស្ដាប់ប្រវត្តិដ៏ជូរចត់របស់ប្រទេសកម្ពុជាយើងពាក់ព័ន្ធជាមួយនឹងរឿងវ៉ែនតាអត់សម្រាប់ខ្ញុំគឺខ្ញុំស្ដាប់ពីលោកយាយខ្ញុំតាំងពីក្មេងនិយាយទៅតាំងពីហ្នឹងមកខ្ញុំមានអារម្មណ៍អត់ល្អជាមួយវ៉ែនតាខ្លាំងមែនតើខ្ញុំគិតថាជីវិតនេះខ្ញុំនឹងអត់ពាក់វ៉ែនតាជាដាច់ខាតប៉ុន្តែឆ្នាំមុនអ្នកគ្នាខ្ញុំបានឈឺភ្នែកភ្នែករបស់ខ្ញុំវាឡើងទៅសៃក្រហមហើយអាកន្លែងសសយើងហ្នឹងវាមានរៀងចង់លឿងនិយាយទៅល្ងាចឡើងគឺហូរទឹកភ្នែកឲ្យខ្លាក់ហ្មងដោយសារតែខ្ញុំធ្វើការនៅលើ screen computer ច្រើនណាចឹងខ្ញុំក៏សម្រេចចិត្តថាចាប់ផ្ដើមពាក់វ៉ែនតាភ្នែកខ្ញុំមានមញោបអីទេអ្នកគ្នាវ៉ែនតាដែលខ្ញុំពាក់ហ្នឹងគឺការគ្រាន់តែការពារពន្លឺពណ៌ខៀវធម្មតាទេតែចាប់ពីពាក់វ៉ែនតាមកខ្ញុំចាប់អារម្មណ៍ថាវាលែងសូវឈឺល្ងាចឡើងវាមានហូរទឹកភ្នែកអីក៏ខ្លាក់ទៀតចឹងណាចឹងសម្រាប់បងអូនដែលមានអាការៈដូចខ្ញុំរបៀបពេលសម្លឹង screen ទៅវាចង់ស្រក់ទឹកភ្នែកវាកាហាយហើយវារបៀបវាវាហៀទឹកភ្នែកមកហ្មងឬក៏បងប្អូនដែលអត់ទាន់ឈឺភ្នែកទេប៉ុន្តែធ្វើការនៅលើ screen ច្រើនគឺអាចរកវ៉ែនតាការពារពន្លឺពណ៌ខៀវពាក់និយាយទៅបើសិនជាមានលទ្ធភាពខ្ញុំ recommend ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាទៅហាងមែនតើដើម្បីគេជួយមើលជូនជួនកាលអាចវាស់ភ្នែកជូនយើងអីទៀតចឹងណាតែបើសិនជាបងប្អូនចង់សាកវ៉ែនតាដូចខ្ញុំពាក់នេះគឺតម្លៃ